ធម្មធរោច័ន្ទសុផនណាហ្នឹងហើយដែលព្រះអង្គបានបកស្រាយអង្គាយសេចក្តីឲ្យញាតិញោមសាធុសពបរោះក្មេងចាស់ប្រុសស្រីបានស្ដាប់បានដឹងអំពីតកតងនឹងសទ្ធាច្រះថ្លារបស់ញាតិញោមនៃការធ្វើទានចំពោះព្រះសង្ឃហ្នឹងហើយធ្វើទានចំពោះបុគ្គលដែលជាអ្នកមានសិលហ្នឹងហើយមានលោកតាលោកយាយសីលវ័នសីលបតីហ្នឹងហើយសិល5សិល8និងភិក្ខុសាមណេរអីជាដើមហ្នឹងឯងដែលញាតិញោមពុទ្ធបរិស័ទគូតែហៅថាយកតយវត្ថុមានបាយទឹកនំចំណីត្រីសាច់និងបច្ច័យទាំងឡាយធ្វើទានចំពោះបុគ្គលអ្នកមានសិលហ្នឹងហើយហើយយើងរមែងបានមកវិញនៅបុណ្យកុសលហ្នឹងហើយកាលណាបើយើងរមែងបានទៅវិញនៅបុណ្យកុសលរបស់ញាតិញោមហើយយើងអាចចែករំលែកឬក៏អត់ទឹះនៅផលបុណ្យទាំងឡាយទាំងពូនឹងទៅឲ្យនៅពពួកញាតិរបស់យើងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយដូចជារដូវកាលនេះអីជាដើមអញ្ចឹងហ្នឹងហើយរដូវកាលថ្ងៃនេះក៏ដូចជាខែនេះហ្នឹងហើយគឺជារដូវកាលភ្ជុំបិណ្ឌហ្នឹងហើយរដូវកាលភ្ជុំបិណ្ឌដែលជាទំលៀមទម្លាប់ជាប្របីនីខ្មែរបរមបរាណដូនតាយើងហៅថាពុពៈបរោះខ្មែរដូនតាយើងបានបង្កើតឡើងបានបន្សល់ទុកហ្នឹងហើយឲ្យក្មេងចំនួនក្រោយនឹងធ្វើតាមហ្នឹងហើយក៏ប៉ុន្តែអាត្មាក៏ដូចបានធ្លាប់បានបកស្រាយពីខាងដើមឬក៏បកស្រាយពីថ្ងៃមុនហើយដែលតាកតងនឹងប្រវត្តិភ្ជុំបិណ្ឌដែលអាត្មាបានប្រាប់ញាតិញោមសពគ្រប់អស់ហើយមិនសំដែងទេកុំឲ្យជន់គ្នាណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយប៉ុន្តែគាត់ថាញាតិញោមត្រូវដឹងថាបុណ្យភ្ជុំបិណ្ឌចូលឆ្នាំនេះវាមិនមែនជាបុណ្យជាបែបលក្ខណៈពុទ្ធសាសនាទេគឺជាលក្ខណៈបែបប្របីនីជាតិណាញាតិញោមហ្នឹងហើយហ្នឹងហើយជាបែបសាសនាវិធីបែបជាលក្ខណៈប្របីនីជាតិទេហ្នឹងហើយញាតិញោមត្រូវចាំថាបុណ្យបែបពុទ្ធសាសនាមានបុណ្យចូលវស្សាកឋិនបំពុះនេះអីជាដើមមគ្គបូជាវិសាខបូជាអានេះវាជាបុណ្យបែបពុទ្ធសាសនាក៏ប៉ុន្តែដោយហេតុក្រោយមកអ្នកប្រាជ្ញខ្មែរយើងយល់ឃើញថាបុណ្យចូលឆ្នាំនឹងភ្ជុំបិណ្ឌត្រូវតែផ្សារភ្ជាប់ជាមួយពុទ្ធសាសនាមូលហេតុដែលថាលោកប្រសាភ្ជាប់ជាមួយនឹងពុទ្ធសាសនាព្រោះលោកយល់ឃើញថាវាមានប្រយោជន៍ហ្នឹងហើយវាមានប្រយោជន៍សម្រាប់កូនប្រុសកូនស្រីហ្នឹងហើយឲ្យប្រុសឲ្យកូនប្រុសកូនស្រីនេះហៅថាខែមន់វសន្តរដូវហ្នឹងហ្នឹងហើយខែភ្ជុំខែចូលឆ្នាំហ្នឹងចេះទៅលេងផ្ទះទៅលេងស្បែងចេះទៅលេងម៉ែទៅលេងឪចេះជូនលុយជូនកាក់ម៉ែឪហ្នឹងហើយគឺចាំបីឲ្យហៅថាដើម្បីដាស់សតិដាស់អារម្មណ៍កូនប្រុសកូនស្រីនឹងផងហ្នឹងហើយកូនប្រុសកូនស្រីខ្លះទៅអាឡ័យថាវក់វីនឹងប្រពន្ធនឹងកូនវក់វីនឹងការងារសពគ្រប់បែបយ៉ាងហ្នឹងហើយនៅស្រុកចិត្តនៅស្រុកឆ្ងាយអីជាដើមខ្លះទៅអត់បានមកលេងម៉ែអត់បានមកលេងឪអញ្ចឹងលោកគិតថាកាលណាបើយើងផ្សារភ្ជាប់ជាមួយនឹងបុណ្យពុទ្ធសាសនានឹងធ្វើឲ្យកូននឹងឯងបានមកលេងស្រុកហ្នឹងហើយមកលេងស្រែឯងកាលណាបើយើងមកលេងស្រុកមកលេងស្រែគេហៅថាម៉េចញាតិញោមហ្នឹងហើយមកខែមកខូបជួបគ្នាម្ដងមិនមែនមកដៃទៅទេហ្នឹងហើយទាំងញាតិញោមទាំងអាត្មាហ្នឹងហ្នឹងហើយបានអីក៏ទៅដោះគោមកកប៉ុងតែមកកញ្ចប់អីជូនយាយជូនតាជូនម៉ែជូនឪដែរហ្នឹងហើយហើយយ៉ាងណាមិញការធ្វើទានរបស់យើងញាតិញោមកាលណាបើយើងមានចិត្តរបស់យើងសប្បាយត្រេកអរជ្រះថ្លានៅក្នុងទាននៅក្នុងកុសលរបស់យើងដែលយើងបានប្រព្រឹត្តដែលយើងបានធ្វើហើយ
គឺបុណ្យកុសលរបស់យើងវាកើតឡើងនៅកន្លែងហ្នឹងណាញាតិញោមហ្នឹងហើយអញ្ចឹងញាតិញោមត្រូវចាំថាបុណ្យភ្ជុំបិណ្ឌនិងចូលឆ្នាំដើមឡើយជាលក្ខណៈប្រពៃណីជាតិទេក៏ប៉ុន្តែក្រោយមកអ្នកប្រាជ្ញខ្មែរយើងក៏ផ្សារភ្ជាប់ជាមួយពុទ្ធសាសនាហ្នឹងទៅដែលហេតុថាចង់បញ្ញាក់សតិស្មារតីឲ្យកូនប្រុសកូនស្រីចេះដឹងគុណលោកឪពុកលោកម្ដាយផងគេហៅថាម៉េចគេហៅថាធ្វើបុណ្យទួនខែភ្លឺហ្នឹងហើយដល់ហើយធ្វើបុណ្យទួនខែភ្លឺហ្នឹងហើយហើយចុះថាឲ្យខែងឹតធ្វើការដូចគុណហ្នឹងហើយខែងឹតក៏ធ្វើការដែរប៉ុន្តែគាត់ណថាធ្វើបុណ្យទួនខែភ្លឺនេះគេអ្នកប្រាជ្ញចង់បញ្ជាក់ថាបើកូនប្រុសកូនស្រីធ្វើបុណ្យហ្នឹងគឺទួនម៉ែឪនៅរស់កុំចាំឲ្យម៉ែឪស្លាប់ណាហ្នឹងហើយបើម៉ែឪរបស់យើងនៅរស់រៀនមានជីវិតហ្នឹងយើងធ្វើបែបតាមគាត់នៅរស់រៀនមានជីវិតហ្នឹងទៅមានបច្ច័យ4ចម្រើនបច្ចុប្បន្នហ្នឹងហើយមានសង្ឃទានអីនៅប្រទេសជាដើមអញ្ចឹងទៅហ្នឹងហើយអាហ្នឹងហើយគឺធ្វើបុណ្យនៅទួនខែភ្លឺនោះហ្នឹងហើយគឺម៉ែឪនៅរស់ហ្នឹងឯងហើយកាលណាដល់ម៉ែឪស្លាប់ទៅណោះយើងធ្វើបុណ្យធ្វើទានហ្នឹងមិនពិតប្រាកដថាបុណ្យកុសលរបស់យើងដែលយើងធ្វើទៅហើយហ្នឹងគឺបានទៅដល់នោះទេគឺមិនពិតប្រាកដទេញាតិញោមពុទ្ធបរិស័ទដូច្នេះហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងថាតក្កិណានុប្បទានត្រូវប្រកបដោយអង្គទាំង3នោះទៀតណោះហ្នឹងហើយទី1តក្កិណាយសម្បទាយៈត្រូវប្រកបធ្វើទៅដោយជាមួយបុគ្គលអ្នកមានសិលហ្នឹងហើយគឺយើងធ្វើជាមួយបុគ្គលអ្នកមានសិលហើយបុគ្គលអ្នកមានសិលមានបណ្ណាខ្លះញាតិញោមមានភិក្ខុមានសាមណេរនឹងឯងអ្នកមានសិលនោះទី2តក្កិណាយសម្បទាយៈអាទី2បេតានាំងណទី2ទាយុទាយិកានាំងឧទុសេនៈហ្នឹងហើយទាយិកានាំងឧទុសេនៈហ្នឹងហើយទាយិកានាំងឧទុសេនៈហ្នឹងគឺសំដៅទៅលើទាយុទាយិកាហ្នឹងហើយទាយុទាយិកាសំដៅទៅលើកូនប្រុសកូនស្រីហ្នឹងដែរជាអ្នកម្ចាស់បុណ្យម្ចាស់ទានហ្នឹងឧទិសឲ្យចំចំឈ្មោះណាញាតិញោមហ្នឹងហើយឲ្យចំចំឈ្មោះឧទាហរណ៍ធម្មតាយើងហ្នឹងហើយស្លាប់ទៅ2ឆ្នាំហ្នឹងហើយស្លាប់ទៅ3ឆ្នាំអីចឹងឈ្មោះកឈ្មោះខអីចឹងពេលដែលលោកកំពុងតែចម្រើនហ្នឹងហើយកំពុងតែភ័តតែអនុមោទនាសូត្រនៅអតិសិមេអាកាសិមេអីជាដើមយតិអីជាដើមនិយាយរួមទៅព្រះអង្គបានឆ្វាត់ឆាយនៅធរបាំងសកលហ្នឹងហើយអញ្ចឹងយើងអត់ទឹះទៅហ្នឹងហើយថាសូមឪពុកឈ្មោះកឪពុកឈ្មោះខមកទទួលផលបុណ្យណាដែលកូនបានធ្វើនៅក្នុងថ្ងៃនេះអីទាំងវោញាតិណាងហន្តោសូមផលបុណ្យទាំងឡាយទាំងពួងចូលកើតមានចំពោះញាតិដល់ញាតិរបស់ខ្ញុំទាំងឡាយទាំងពួងហ្នឹងហ្នឹងហើយយើងហៅឈ្មោះមាន2 3អីទៅហ្នឹងហើយឈ្មោះកឈ្មោះខអីទៅរួមផ្សំទាំងញាតិតិកាទាំង7សន្តាននឹងឯងផងយ៉ាងទៅហ្នឹងហើយអាហ្នឹងទី2ហ្នឹងហើយទី3បេតានាងអតណោអនុមោទនេអ្នកហ្នឹងហើយគឺពពុញាតិនឹងចេះអនុមោទនាទទួលយកផលបុណ្យហ្នឹងហើយពពុញាតិនឹងអនុមោទនាថាអោផលបុណ្យទាំងឡាយទាំងពួងនេះគឺជាកូនចៅរបស់អញបានធ្វើអញ្ចឹងអនុមោទនាយកទៅហ្នឹងអនុមោទនាយកទៅគឺពពុញាតិទាំងឡាយទាំងពួងហ្នឹងគឺបានសោយនឹងបានទទួលយកនៅបុណ្យនៅកុសលហើយណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអាហ្នឹងដល់ពេលដែលគាត់ស្លាប់អញ្ចឹងគឺត្រូវប្រកបដោយអង្គ3អញ្ចឹងណាហ្នឹងហើយអញ្ចឹងបានអ្នកប្រាជ្ញខ្មែរយើងតែងតែបញ្ញាក់ដាក់សតិអារម្មណ៍ដល់កូនប្រុសកូនស្រីថាចូលកូនប្រុសកូនស្រីធ្វើបុណ្យទួនខែភ្លឺហ្នឹងហើយធ្វើបុណ្យទួនខែភ្លឺហ្នឹងតែចេះថាកូនប្រុសកូនស្រីខ្លះថាហ្នឹងហើយចាំដល់ខែខ្នើតហ្នឹងហើយខ្នើតមួយកើតពីរកើតខែភ្លឺចាំធ្វើហ្នឹងហើយពួកអីលើម្ចាស់សំដែងធម៌ថាធ្វើបុណ្យទួនខែភ្លឺអញ្ចឹងចាំខែភ្លឺចាំធ្វើ
តែច្រឡំទៅស្ដាប់ទៅយោន័យចឹងវោហើយអានេះវាគួរតែជាន័យប្រៀបធៀបទេញាតិញោមហ្នឹងហើយន័យប្រៀបធៀបណាហ្នឹងហើយធ្វើបន់ទន់ខែភ្លឺហ្នឹងមិនមែនសម្ដៅទៅលើខែភ្លឺខែងឹតនោះទេតាមប៉ិតខែងឹតក៏ធ្វើបានខែភ្លឺក៏ធ្វើបានដែរញាតិញោមប៉ុន្តែគួរតែថាអ្នកប្រាជ្ញចម្ដៅថាធ្វើបន់ទន់ខែភ្លឺនេះគឺធ្វើបន់ទន់ម៉ែឪយើងនៅរស់រៀនមានជីវិតហ្នឹងហើយម៉ែឪយើងនៅរស់រៀនមានជីវិតហ្នឹងហើយដោយអាត្មាបានបញ្ជាក់មិនចឹងគាត់នៅរស់ធ្វើបុណ្យបែបតាមនៅរស់ទៅហ្នឹងហើយពេលដែលគាត់ស្លាប់ទៅធ្វើបុណ្យតាមបែបគាត់ស្លាប់ទៅតេខណានុប្រទានអីចឹងទៅណាញាតិញោមហ្នឹងហើយហើយថ្ងៃនេះគឺជាថ្ងៃ7រោចហ្នឹងហើយ7រោចអនុយខែភក្តបុត្រហ្នឹងហើយសម្រាប់ទស្សពុទ្ធសករាជ2562ឆ្នាំអញ្ចឹងថ្ងៃនេះគឺបន្ទទី7ហើយញាតិញោមហ្នឹងហើយគឺបន្ទទី7ហើយហ្នឹងហើយនៅតែ7ថ្ងៃទៀតហ្នឹងហើយឆ្លងហើយអញ្ចឹងគេទេរដូវការភ្ជុំបិណ្ឌថ្មិចបើកថ្មិចបើកហ្នឹងចិត្តផុតទៀតហើយញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហ្នឹងហើយហើយឥឡូវមកដល់បិណ្ឌភ្ជុំបិណ្ឌទី7ហើយមិនដឹងថាញាតិញោមសាធុសពបរោះក្មេងចាស់ប្រុសស្រីទាំងអស់គ្នាហ្នឹងនឹងជាបានប្រមាណវត្តហើយទេហ្នឹងហើយមិនថាញាតិញោមមិនថាអាត្មាទេការនៅប្រសក់ហ្នឹងហើយការនៅប្រសក់ហ្នឹងហើយឮតាចាស់ចាស់និយាយខែភ្ជុំខែអីចឹងគេចាប់ផ្ដើមដើរស៊ូគ្នាគ្នាហ្នឹងហើយថាមើលឥឡូវនឹងភ្ជុំបិណ្ឌហ្នឹងបានប្រមាណវត្តហើយហ្នឹងហើយខ្លះទៅថាបាន2វត្តអីចឹងទៅខ្លះទៅថាបាន3វត្តហ្នឹងហើយខ្លះទៅអើយអត់ទាន់បានទេហ្នឹងហើយរវល់កិច្ចការងារច្រើនពេកហ្នឹងចាំដល់ពេលថ្ងៃឆ្លងចាំសរុបមកហ្នឹងហើយហ្នឹងហើយកុំប្រើពាក្យថាចាំញាតិញោមហ្នឹងហើយប្រើពាក្យថាចាំនេះមួយចាំមើលសិននេះមួយកុំប្រើឲ្យសោះហ្នឹងហើយពាក្យថាចាំសិនចាំសិនចាំមើលហ្នឹងអើចាំហ្នឹងចាំសិនមែនហើយមើលហ្នឹងមើលមែនហ្នឹងហើយអ្នកខ្លះអីចឹងតែគេនាំថាអើតោះទៅធ្វើបន់ធ្វើទៀនអីភ្ជុំអីវើយហ្នឹងហើយអើយអត់ទាន់ទៅទេហ្នឹងហើយចាំថ្ងៃឆ្លងហ្នឹងហើយចាំថ្ងៃឆ្លងសិនចាំមើលថ្ងៃឆ្លងដល់ពេលដល់ថ្ងៃឆ្លងទៅមានបងប្អូនបុណ្យភិអមរៈក្លាមកពីភូមិនេះភូមិនោះមានបានទៅបុណ្យទៅវត្តទៅវាគេណាហ្នឹងហើយគេមកជួបជុំគ្នាគេដាក់អាទឹកអីអាទឹកសវឹងហ្នឹងអាទឹកបដោនិស័យគេហ្នឹងញាតិញោមហ្នឹងហើយអាគេហៅថាទឹកបដោនិស័យទឹកសវឹងហ្នឹងហ្នឹងហើយអាប្អូនមកយូអាបងមកយូចុះឡើងចុះឡើងមកប្រអប់គ្នាគេអីហ្នឹងទៅដាក់ចុះឡើងទៅសវឹងទៅហ្នឹងហើយហើយដល់ពេលសវឹងជោគជាំហើយមានបានទៅឯណាញាតិញោមបបសាហ្នឹងហើយហើយបបួលវាថ្ងៃមុនថាចាំថ្ងៃឆ្លងចាំមើលថ្ងៃឆ្លងចាំទៅឥឡូវចាំថ្ងៃឆ្លងមើលមែនហ្នឹងហើយមើលគាត់ឆ្លងគ្នាគាត់នោះហ្នឹងហើយគាត់កំពុងឲ្យឆ្លងកែវគាត់ទៅវិញទៅមកទៅវិញទៅមកឆ្លងមែនហ្នឹងហើយអញ្ចឹងបានអាត្មាបញ្ជាក់ប្រាប់ញាតិញោមថាបើសិនជាមានឱកាសកុំឲ្យឱកាសហ្នឹងឯងកន្លងផុតទៅហ្នឹងហើយសំបីតាទ្រឹស្ដីអ្នកប្រាជ្ញផ្សេងផ្សេងមួយចំនួនក៏គាត់តែងតែនិយាយដែរប៉ុន្តែគាត់ថាទ្រឹស្ដីរបស់អ្នកប្រាជ្ញនិងទ្រឹស្ដីរបស់ពុទ្ធគឺមានហេតុផលម្យ៉ាងម្នាក់ណាញាតិញោមពុទ្ធបរិស័ទហ្នឹងមានហេតុផលម្យ៉ាងម្នាក់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាបើយើងចង់បានសុខហ្នឹងហើយបើយើងចង់បានសុខចូលយើងទាំងអស់គ្នានឹងឯងប្រព្រឹត្តនៅតែសេចក្ដីល្អហ្នឹងហើយប្រព្រឹត្តនៅតែសេចក្ដីល្អកុំប្រព្រឹត្តនៅអំពើអាក្រក់ហ្នឹងហើយដោយព្រះអង្គសម្ដែងនៅក្នុងពគាថាមួយព្រះអង្គសម្ដែងថាសុខោបញ្ញាសោជយោការសន្សំបុណ្យការសន្សំកុសលវានាំឲ្យយើងសុខណាញាតិញោមហ្នឹងហើយវានាំឲ្យយើងមានសេចក្តីសុខនាំឲ្យយើងមានសេចក្តីចម្រើនឯងកាលណាបើញាតិញោមពុទ្ធបរិស័ទសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តហើយ
វាស្រួលញាតញោមពុទ្ធបរិស័ទនឹងឯងធ្វើបុណ្យធ្វើទានណាញាតញោមអានឹងត្រូវស្រីរបស់ប្រពន្ធអញ្ចឹងហ្នឹងហើយបើយើងចង់បានសុខចង់បានចម្រើនចូលយើងប្រព្រឹត្តនៅបុណ្យប្រព្រឹត្តនៅកុសលកុំប្រព្រឹត្តនៅអំពើបាបហ្នឹងហើយកុំប្រព្រឹត្តនៅអំពើដែលថោកទាបកុំប្រព្រឹត្តនៅអំពើណាដែលយើងធ្វើទៅឲ្យគេស្អប់គេខ្ពើមយើងប្រព្រឹត្តទៅឲ្យសង្គមគេមិនពេញចិត្តហ្នឹងហើយសង្គមគេគេវាយតម្លៃយើងណាហ្នឹងហើយគេរើសអើងយើងយើងកុំធ្វើអញ្ចឹងសរុបសេចក្តីមកថាចូលយើងធ្វើនៅសេចក្តីល្អទៅបើយើងចង់បានសុខណាញាតិញោមហើយកាលណាបើយើងធ្វើនៅតែសេចក្តីល្អចំពោះខ្លួនឯងផងណាធ្វើតែសេចក្តីល្អចំពោះអ្នកដទៃផងវារមែងបាននៅសុខបាននៅចម្រើនណាញាតិញោមហើយព្រះអង្គសម្ដែងថាពៀក៏រងាប់ដោយការមិនចងពៀមិនមែនពៀរងាប់ដោយការចងពៀនោះទេណាកាលណាបើយើងប្រព្រឹត្តនៅសេចក្តីល្អប្រព្រឹត្តនៅបុណ្យនៅកុសលធម្មតាយើងមនុស្សដែលគេធ្វើល្អញាតិញោមគ្មានសត្រូវណាគេមកបៀតបៀនទេហ្នឹងហើយណាស់តែមនុស្សដែលធ្វើអាក្រក់តើហ្នឹងហើយណាស់តែមនុស្សធ្វើអាក្រក់ទៅបៀតបៀនគេអញ្ចឹងគេបៀតបៀនវិញអាហ្នឹងវាអញ្ចឹងហ្នឹងត្រូវស្អីប្រពន្ធអញ្ចឹងហ្នឹងហើយបើយើងចង់បានសុខហ្នឹងហើយចូលយើងកុំប្រព្រឹត្តនៅអំពើបាបកុំប្រព្រឹត្តនៅអំពើអាក្រក់កុំប្រព្រឹត្តនៅអំពើថោកទាបផ្សេងផ្សេងអាហ្នឹងត្រូវស្អីរបស់ព្រះសម្មាសម្ពុទ្ធញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយទ្រឹស្ដីអ្នកប្រាជ្ញមួយទៀតដូចជាទ្រឹស្ដីខុងជឿទ្រឹស្ដីមហាថ្មអីជាដើមគាត់និយាយថាបើអ្នកមិនចង់ឲ្យអ្នកដតីធ្វើអំពើអាក្រក់មកលើអ្នកចូលអ្នកកុំធ្វើអំពើអាក្រក់ទៅលើអ្នកដតីឃើញនេះវាបន្ទុយគ្នាតាមពិតទៅនៃនឹងវាបហៈបហែលគ្នាញាតិញោមហ្នឹងហើយអញ្ចឹងមានន័យថាបើយើងចង់បានសុខចូលយើងកុំទៅបៀតបៀនគេណាហ្នឹងហើយកាលណាបើយើងទៅបៀតបៀនគេខ្លួនយើងអាចបានសុខទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហ្នឹងហើយអូទីហោតាថ្ងៃហ្នឹងយើងវាយឈ្នះគេហ្នឹងហើយយើងវាយឈ្នះគេហើយក៏មិនប៉ិតប្រកាសថាថ្ងៃក្រោយយើងវាយឈ្នះគេទៀតដែរណាញាតិញោមហ្នឹងហើយធម្មតាទេញាតិញោមពុទ្ធបរិស័ទមនុស្សយើងជាបុត្រជននៅមានកិលេសនៅមានតណ្ហាក្រាស់ណាស់ណាញាតិញោមនៅមានកិលេសនៅមានតណ្ហាក្រាស់ណាស់ញាតិញោមពុទ្ធបរិស័ទអញ្ចឹងអាមោហៈទោសៈមោហៈការកំហឹងខឹងក្រោធហ្នឹងគឺកម្រនឹងអាចទប់បានណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយមិនងាយទេណាញាតិញោមហើយព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ជាក់ថាមនុស្សយើងប្រព្រឹត្តនៅផ្លូវខុសទាំងឡាយទាំងពួងគឺតាក់តងទៅលើផ្លូវចិត្តទាំងអស់ហ្នឹងហ្នឹងហើយកាលណាបើយើងចេះអប់រំផ្លូវចិត្តរបស់យើងឲ្យស្អាតហ្នឹងហើយអប់រំចិត្តរបស់យើងហ្នឹងឲ្យមិនឲ្យមានការក្រោតខឹងហ្នឹងហើយអប់រំចិត្តរបស់យើងឲ្យល្អឲ្យប្រសើរវាធ្វើឲ្យចិត្តរបស់យើងនឹងឯងស្អាតប្រសើរហើយកាលណាបើចិត្តរបស់យើងនឹងឯងមិនគិតនៅអកុសលចិត្តរបស់យើងមិនមានការមិនមានការគំនុំគុំគួនមិនមានការឆ្លៀននេះទៅលើអ្នកដទៃធ្វើឲ្យចិត្តរបស់យើងនឹងគឺល្អប្រសើរហើយកាលណាបើចិត្តរបស់យើងល្អប្រសើរធ្វើឲ្យយើងសប្បាយរីករាយនៅក្នុងតែបន់នៅតែកុសលនោះទេណាញាតិញោមហ្នឹងហើយចាកាលណាបើចិត្តរបស់យើងស្អាតស្អំប្រសើរហើយវាធ្វើឲ្យយើងនឹងឯងគិតទៅលើតែផ្លូវបន់ផ្លូវកុសលនោះទេញាតិញោមពុទ្ធបរិស័ទណាហ្នឹងហើយអញ្ចឹងផ្លូវចិត្តរបស់យើងនឹងសំខាន់ណាស់ញាតិញោមហ្នឹងហើយសំខាន់ដែរมันสําคัญได้สําคัญแต่แม่นแท้นะญาติโยมนะญาติโยมพิจารณาថាมนุษย์យើងកាលណាបើយើងឈឺដៃឈឺជើងឈឺក្បាលឈឺកបោងអីជាដើមយើងទៅពេទ្យហ្នឹងហើយទៅទិញថ្នាំពេទ្យប្រាប់ពេទ្យថាឈឺក្បាលឈឺចង្កេះឈឺឆ្អឹងឈឺខ្នងចុកពោះអីជាដើមអញ្ចឹងពេទ្យគេផ្សំថ្នាំឲ្យយើងលេបយើងពិសារអាចជាបានក៏ប៉ុន្តែបើមនុស្សនឹងមានវិបត្តិផ្លូវចិត្តมันងាយទេញាតិញោមប្រៀបដូចជាមនុស្សឈឺញាតិញោមគេទេមនុស្សឈឺកើតអីបានអញ្ចឹងមនុស្សឈឺមកពីវាគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានហ្នឹងហើយ
គ្រប់គ្រងអារម្មណ៍ខ្លួនឯងបានអានឹងវាមានវិបត្តិផ្លូវចិត្តខូចចិត្តហ្នឹងឃើញអ្នកខ្លះអីចឹងទៅខូចចិត្តអីខ្លាំងពេកគិតច្រើនពេកអាចទៅជាឈឺហើយកាលណាមនុស្សនឹងបើឈឺតាក់តងនឹងវិបត្តិផ្លូវចិត្តហើយមិនសំបីតែគ្រូពេទ្យនៅស្រុកខ្មែរយើងទេញាតិញោមយកទៅដល់គ្រូពេទ្យនៅអាមេរិកកាំងក៏មិនជាដែរហ្នឹងហើយអានឹងចឹងសំខាន់ណាស់ផ្លូវចិត្តយើងហ្នឹងហ្នឹងហើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាឲ្យយើងចេះអប់រំបន្ទុំចិត្តរបស់យើងហើយនៅក្នុងធម៌របស់ព្រះអង្គអត់មានអីទេថាការអប់រំលាត់ដំនៅផ្លូវចិត្តរបស់យើងឲ្យយើងធ្វើនៅសមាធិតាមដាននៅខ្យល់អាណាបានុស្សតិហ្នឹងហើយមានដង្ហើមចូលក៏ដឹងដង្ហើមចេញក៏ដឹងហ្នឹងហើយឲ្យយើងតាមដានដង្ហើមរបស់យើងហ្នឹងគឺមានន័យថាឲ្យយើងមានអារម្មណ៍ជាប់ជំពាក់តែនៅក្នុងអារម្មណ៍ចិត្តរបស់យើងនោះទេដឹងតែចូលតែចេញដឹងតែចូលដឹងតែចេញអត់មានឲ្យគិតអីប្រេះប្រាសទេហើយកាលណាបើអារម្មណ៍របស់យើងវាមូលចឹងវាធ្វើឲ្យចិត្តរបស់យើងនឹងមិនគិតទៅរកនឹងអកុសលធម៌ទាំងឡាយទាំងពួងហ្នឹងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងបានព្រះអង្គឲ្យយើងចេះហៅថាវិធីសាស្ត្រហាត់ពួតនៅផ្លូវចិត្តហ្នឹងឲ្យបានច្រើនទៅហ្នឹងហើយកាលណាបើយើងចេះហាត់លួតដំពួតនៅផ្លូវចិត្តរបស់យើងឲ្យបានច្រើនវាធ្វើឲ្យខ្លួនយើងនឹងឯងធ្វើនៅតែអំពើល្អអំពើបុណ្យអំពើកុសលដោយថ្មាបានបញ្ជាក់មិនអញ្ចឹងណាហ្នឹងហើយថាអាចឈឺរូបរាងកាយអាចមើលជាណាហ្នឹងហើយឈឺចិត្តมันអាចមើលជាទេញាតិញោមឃើញទេខ្លះទៅមានស្នេហាស្នេហាដោយសារអីហ្នឹងហើយបាក់ចិត្តបបាក់អីគិតមិនចេញទៅចងកសម្រាប់ខ្លួនលោតទឹកសម្រាប់ខ្លួនអីចឹងដោយសារអីដោយសារតែផ្លូវចិត្តហ្នឹងហើយពិបាកចិត្តគិតមិនចាញ់គិតអីចឹងទៅហ្នឹងហើយហើយដូច្នេះនៅក្នុងវេលាគ្រាថ្ងៃនេះខ្ញុំបកណាថ្មាភិភិក្ខុវិរិយៈធម្មោពើសួតនឹងប្រគុនម្ចាស់ធម្មធរោច័ន្ទសុផនហ្នឹងគឺมันបានលើកយកគោលធម៌មកសម្ដែងទេទុកស្អែកញាតិញោមហ្នឹងហើយហើយធម៌ដែលថ្មភាពត្រូវសម្ដែងថ្ងៃស្អែកហ្នឹងគឺហេតុដែលនាំឲ្យខាងច្រើនហ្នឹងហើយហេតុដែលនាំឲ្យខាងច្រើនមានប្រមាណនោះសូមញាតិញោមពុទ្ធបរិស័ទនឹងឯងចាំតាមដានទស្សនានៅកម្មវិធីអប់រំចិត្តតាមមាគាពុទ្ធសាសនានៅចាប់ពីម៉ោង9ដល់ម៉ោង10ព្រឹកតទៀតណាញាតិញោមហ្នឹងហើយចាំតាមដានទស្សនាស្ដាប់មែនទស្សនាមើលញាតិញោមណាហ្នឹងហើយហើយបើញាតិញោមពុទ្ធបរិស័ទចង់បូជាពធចង់ជួយជាបច្ច័យសម្រាប់ការបងប៉ោះវត្ថុរបស់អាត្មាភាពក្តីនិងគុណចាស់ច័ន្ទសុផនក្តីនិងការចូលកសាងកុដិនិងបលាំងព្រះអង្គក្តីសូមតាក់ទងលេខទូរស័ព្ទពេលដែលចប់កម្មវិធីនឹងទៅហើយឬមួយញាតិញោមពុទ្ធបរិស័ទកំពុងតែមើលការឡាយជាវីដេអូរបស់អាត្មាអាត្មាក៏ដាក់លេខនៅក្នុងនឹងដែរតាក់ទងតាមនឹងទៅបើមានសទ្ធាអីជ្រះថ្លាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយដូច្នេះឃើញថាពេលវេលាគ្រាឱកាសនេះខ្ញុំបកណាថ្មភាពទាំងពីរព្រះអង្គឃើញថានឹងគៀដល់ម៉ោងហើយប៉ុន្តែមុននឹងបញ្ចប់ថ្មភាពភិក្ខុពើសួតនឹងប្រគុនម្ចាស់ច័ន្ទសុផនសូមថ្លែងអំណរអគុណចំពោះញាតិញោមពុទ្ធបរិស័ទដែលបានត្រង់ត្រាប់ស្ដាប់និងយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីអប់រំចិត្តតាមមាគាពុទ្ធសាសនាតាំងពីដើមរហូតដល់ចប់សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាកើតជាតិណានាសូមឲ្យរួចចាក់ទុកគ្រប់គ្នានឹងអនាគតជាតិសូមឲ្យបានចម្រើននៅធម៌ជួនខ្ពស់គ្រប់គ្នានៅក្នុងវេលាគ្រាឱកាសនេះខ្ញុំបកណាអាត្មាភិភិក្ខុពើសួតសង្សូមចម្រើនពោលៀននិងសូមអនុមោទនីកាន់យោទៅនិយាយស្អិតស្អិតសូមចម្រើនពោលៀនេះទេកម្មទេណាវ៉ៃកុំព្រះអង្គធេរាហ្នឹងហើយណាវ៉ៃកុំទៀនវ៉ៃកុំព្រះអង្គធេរាអឺសវណ្ណរិទ្ធបបនឹងចម្រើនបបញោមហើយឥឡូវនេះកម្មវិធីរបស់អាត្មាភាពគឺបានបញ្ចប់ហើយហ្នឹងហើយអញ្ច
ចឹងបើញាតញោមពុទ្ធបរិស័ទអីទៅចូលមើលអាចចូលមើលពីដើមវិញដឹងហើយហ្នឹងហើយអញ្ចឹងនៅពេលនេះអាត្មាភាពចម្រើនពោលលាបនេះចុះញាតញោមហ្នឹងហើយពួកអីនឹងដល់កាលដល់វេលាដល់ម៉ោងហើយញាតញោមហ្នឹងហើយ